สวัสดีบ่าวๆทุกคนนี้นี่จ้องนอมมารอมบ่าวๆตะเมิลกลายធ្វើសបុកនឹងក្រាបពងរបស់មន់ទូគីឬក៏មន់យើងហៅមន់តោមន់តោហ្នឹងឈ្មោះវាឬក៏ប្រភពវាហ្នឹងគឺមន់ទូគីនេះអញ្ចឹងពពុះមន់នេះគឺជាពពុះមន់ព្រៃមែនទែនទៅវាសឹងតែពងកលែងពងកលែងអីវាហ្នឹងគឺវាអត់ទៅពងនៅកលែងសបុកដែលយើងធ្វើទេ វិចង់តពងនៅកណ្ដាលគឺតពងនៅនឹងមកកន្លែងពងរបស់វាគឺភីច្រើនគឺវារូកន្លែងព្រៃព្រៃស្ដុកស្ដុកពងតទៅពេលយ៉ាងទៅពិបាកមែនទែនពេលដែលដូចកន្លែងយើងខ្លះដែលមិនបានពត់លបងពត់អីជុំវិញហ្នឹងគឺអាចឆ្កែអាចអីវាចូលមកខាំមកឲ្យបានប៉ុន្តែកន្លែងនេះវាសំណាងដែរដោយសារតែឆ្កែអត់សូវហ៊ានចូលមកទេអញ្ចឹងវាជាសំណាងមួយដែរហើយ មន់មួយទៀតដែលជាពពុះមន់ព្រៃដែរគឺមន់ចាប់លាក់មន់ហ្នឹងគឺខ្លះគេហៅចាប់លាក់ខ្លះគេហៅមន់ពងមរយខ្លះគេហៅមន់ក្រិចហ្នឹងក៏វាជាប្រភេទសត្វព្រៃដែរបងប្អូនមើលសំបុករបស់វាគឺអត់ដែលពងកន្លែងសំបុកដែលយើងធ្វើទេវាទៅពងកន្លែងផ្សេងទៅហើយពងវាគឺច្រើនច្រើនពងមួយសាមសាហ្នឹងគឺច្រើនបងប្អូនឃើញនេះ នេះវាអត់តពងអស់ទេវាទៅចាប់ដើមពងប៉ុន្តែអីអត្រាញាស់វាទៀបទៀបមែនទែនទោះបីថាយើងយកទៅដាក់ក្នុងទូខ្ញាស់ក៏ញាស់ទៀបដែរអញ្ចឹងពិបាកប៉ុន្តែយើងអាចថាយកខ្លះឲ្យមេផ្សេងក្រាបឬក៏អីអញ្ចឹងទៅដាក់ទូខ្ញាស់ខ្លះអីខ្លះហើយ ក៏វានៅតែញាស់ម្នាស់ដែរ50គ្រាប់ជាងញាស់បានត្រឹមតែពាក់កណ្ដាលអីទេខ្ញុំមិនដឹងថាត្រូវធ្វើមិនដែរបើសិនជាបងប្អូនដឹងថាត្រូវធ្វើមិនដើម្បីឲ្យអត្រាពួងវាញាស់អស់អស់បងប្អូនជួយខមមិនប្រាប់ផងអរគុណច្រើនជម្រាបលាបងប្អូនជួបគ្នានៅវីដេអូក្រោយ